ស្មានតែនៅលីវកាពិតអ្នកបង្កើតមាតិកាដល់3កនិថាមានកូនអាយុ6ឆ្នាំទៅហើយអស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីអ្នកបង្កើតមាតិកាវិភាគដល់3ម្នាក់គឺកនិថាដែលមានផេកផ្លូវការថា The Konitha Show ទទួលបាននៅប្រជាប្រិយភាពនិងការចាប់អារម្មណ៍ច្រើនពីសំណាក់បងប្អូនដោយសារតែនៅពេលដែលលើកចោលអំពីប្រធានបទណាមួយមកជម្រាបជូនទៅដល់ប្រិមិត្តគឺតែងតែផ្ដល់ជូននៅវត្ថុតាំងច្បាស់ច្បាស់តែម្ដងរកតែពិសេសវិញទៀតនោះការបង្ហាញជូនក៏ដូចជាការបញ្ចេញមតិយោបល់ទៅលើប្រធានបទដែលនាងបានលើកមកគឺមិនមានទំនោរផ្អែកទៅខាងណាមួយខាងនោះឡើយគឺនៅជាអព្យាក្រឹតកណ្ដាលនិងបញ្ជាក់អំពីហេតុផលច្បាស់ច្បាស់គូបញ្ជាក់ផងដែរថាបើនិយាយអំពីជីវិតគ្រួសារវិញនោះយើងកម្របានឃើញអ្នកបង្កើតមាតិការូបនេះបង្ហាញអំពីស្ថានភាពគ្រួសារណាស់ដូច្នេះហើយទើបមានមតិជាច្រើនបានយល់ថាកនិថាគឺហាក់ដូចជានៅលាវមិនទាន់មានគ្រួសារតែតាមការពិតកាលពីប៉ុន្មានម៉ោងមុននេះកនិថាគឺបានបង្ហោះរូបភាពមួយសញ្ញាដែលភ្ជាប់ជាមួយនឹងក្មេងតូចម្នាក់ហើយបានសរសេររៀបរាប់យ៉ាងច្បាស់ថាកូនស្រីរបស់ខ្ញុំកើត6ខែស្ទើរតែមិនចង់រស់ឥឡូវនេះនាងមានអាយុ6ឆ្នាំហើយនិងមានសុខភាពល្អពេលនៅសាលារៀននាងតែងតែជួយដល់ក្មេងៗដទៃទៀតនាងមានចិត្តល្អនិងរួសរាយរាក់ទាក់ចំពោះអ្នកដទៃខ្លាំងណាស់ខ្ញុំពិតជាសំណាងណាស់ដែលមានកូនមានទឹកចិត្តបែបនេះឈ្មោះរបស់នាងគឺកនិថាដូចខ្ញុំដែរខ្ញុំសង្ឃឹមថាពេលដែលនាងធំពេញវ័យទៅនាងនឹងមានចិត្តចង់ចែករំលែកដូចដែលកនិថាចូលដែរនេះគឺជាអ្វីដែលខ្ញុំប្រាថ្នាប៉ុន្តែពេលនាងធំទៅនាងចង់ធ្វើឬអត់នោះគឺខ្ញុំមិនអាចព្យាករណ៍ដឹងនោះទេខ្ញុំគ្រាន់តែចង់ឲ្យកូនរបស់ខ្ញុំពេលធំឡើងធ្វើជាមនុស្សចេះចូលរួមចំណែកជួយដល់សង្គមមិនត្រឹមតែជាពលរដ្ឋដ៏ល្អនិងដ៏គំរូដែលបានចែករំលែកចំណេះដឹងពាក់ព័ន្ធទៅនឹងសង្គមច្រើនប៉ុណ្ណោះទេតាមរយៈ caption ដែលកញ្ញាបានបង្ហោះតាមរយៈការបង្ហាញជូនរបស់កនិថាអាចបញ្ជាក់ថានាងគឺជាស្ត្រីម្នាក់ដែលបានបំពេញតួនាទីជាម្ដាយនិងអប់រំកូនបានយ៉ាងល្អបំផុតបន្ទាប់ពីមានការបង្ហោះបែបនេះហើយឃើញថាអ្នកលេខបណ្ដាញសង្គមជាច្រើនបានបង្ហាញអារម្មណ៍រំភើបនិងសរសើរទៅដល់កនិថានិងសង្ឃឹមថាកូនស្រីរបស់នាងអាចបំពេញតួនាទីជាបុគ្គលដ៏គំរូដ៏ល្អម្នាក់ដូចជាម្ដាយដែរដោយអ្នកខ្លះបានដាក់ថាម៉ែខ្លាកូនមកច្បាស់ជាកូនខ្លាហើយស្នាមញញឹមរបស់គាត់ស្អាតដូចអ្នកគ្រូអញ្ចឹងចូលរួមអបអរសាទរសុខសប្បាយសុខភាពល្អរាងកាយរឹងមាំអាយុយឺនយូរសុខសប្បាយទាំងអស់គ្នាចៃឆ្លាតឆ្លាតមកពីបងអប់រំគេបានល្អខមមួយទៀតបានដាក់ថាចូលរួមត្រេកអរផងដឹងថាពិតជាមិនខុសពីម៉ាក់វាទេខមមួយនេះវិញបានដាក់ថាដាំឫស្សីគឺបានឫស្សីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេបងស្រីជាមនុស្សស្រីដ៏អស្ចារ្យកូនបងនឹងដែរតាមកន្លងធម៌មានចិត្តជ្រះថ្លារួមចំណែកដូចជាបងស្រីអញ្ចឹងដែរ